កម្ពុជានៅខេត្តសរិនរបស់ថៃជួបពិភាក្សាផ្តោតសំខាន់លើគុណលំបកកតោត្រៀមចូលរួមស៊ីហ្គេមឆ្នាំ2023លោកតាណាយុទ្ធចុងសុខកៃចៃប្រធានសមាគមកីឡាបច្ចៈសិលានៅខេត្តសរិនប្រទេសថៃបានជួបជុំសម្ដែងការគូសសម្ដែងនឹងពិភាក្សាការងារជាមួយលោកដំវត្តចម្រើនអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡ িম ពិកកម្ពុជានិងជាអគ្គលេខាធិការសហព័ន្ធកីឡាគុណលំបកកតោកម្ពុជា ដើម្បីសិក្សាពីឱកាសចូលរួមប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023នៅកម្ពុជាឯណនវត្តចំរើនបានបានគូបញ្ជាក់ថាជំនួសសាវនាកានេះភ្នាក់ងារខេត្តសុរិន្ទដែលជាផ្នែកមួយនៃរដ្ឋអំណាចកីឡាថៃគឺចង់ផ្ជាប់ខ្លួនជាមួយគុណរបស់កតា우ក្នុងការសិក្សាស្វ័យយល់ពីកីឡាអត្តសញ្ញាណចិត្តខ្មែរនេះដោយស្នើសុំឱ្យភ្នាក់ងារកម្ពុជាជួយបណ្ដោះបណ្ដអាបហាត់ដើម្បីបានបញ្ជូនអត្តពលិករបស់ខ្លួនមកចូលរួមប្រកួតកីឡាស៊ីហ្គេមឆ្នាំ2023 ជាមួយសំណើនេះភេកីងទាំងពីរបានឯកភាពគ្នាដែលកម្ពុជាបានបាក់ភ្លើងខៀវក្នុងការជួយបង្ហាត់ដល់ភេកីងថៃដែលជាកូនដៅមួយរបស់ជប៉ុនដើម្បីពង្រឹងពង្រីកសក្តានុពលគលលបកតោក្នុងតំបន់អគ្គលេខាធិការគណៈកម្មាធិការជាតិខំសកដៅបានបញ្ជាក់ទីថាមកទល់ពេលនេះកិតទាំងថៃមានប្រទេសចំនួន7ហើយដែលត្រៀមចូលរួមប្រកួតលើប្រភេទកីឡាគលលបកតោក្នុងព្រឹត្តិការស៊ីហ្គេមឆ្នាំ2023រូមៀនឥណ្ឌូនេស៊ីហ្វីលីពីនវៀតណាម ឡាវមីយ៉ាន់ម៉ាថៃនិងកម្ពុជាលើកពេលនេះទី mo ខខាងកើតក៏បានបង្ហាញពីបំណងចង់ចូលរួមលើប្រភេទកីឡាតសញ្ញាណជាតិខ្មែរនេះផងដែរគួរឲ្យដឹងដែរថាស៊ីហ្គេមលើកទី32បានអនុម័តប្រភេទកីឡាសម្រាប់ការប្រកួតរួយរាល់ដោយមាន38ប្រភេទកីឡាលើ608វិញ្ញាសាក្នុងនោះក៏មានកីឡាតសញ្ញាណជាតិមួយចំនួនផងដែរដូចជាកីឡាគុណលបកតោនិងកីឡាអុកចក្រត្រង់ជាដើម